ឡើយនេះគេថាមីងចាក់យ៉ាគុំធ្វើសក់ខាងមក សក់ឡើងស្អាតទៅពេលថតរឿងនឹងចប់បានសក់ឡើងរមូររួចឡើងស្អាតហ្មងថ្ងៃហ្នឹងតោភ្លឺអាក្មួយកុំសាច់សឹងនឹងតោភ្លឺ មានរកពេទ្យប្រចាំជាបាបេដូងនៅ ណា ចាជួយជាតិវិញមានរកពេទ្យចាំជាបាលនៅទាំងសិបតឡ អត់ទេអើយអត់តអញអត់តមករឿងអញដឹកពីតបានមួយហ៎ មើលបងមុខសិតសាច់ហេអាយ៉ាបាត់តាយូរមករត់តាហើយមកថតមួយតាបណ្ដោយ ពួកយើងចូលចិត្តយកមេមេមកលេងសើចហ្នឹងនេះ មកឡំតំកាយ បងហំផិត អត់អីចាំ អ្នកជួយយកងាប់បងបើអត់យក ដល់ក បងបើយកអេសមកក្រោយនេះខ្ញុំឃើញចំណោឲ្យខ្ញុំថតមួយ វីដេអូនេះយូរហើយបងប្អូនអរគ្នាខ្ញុំតែបានយកមក voice over ឲ្យបងប្អូនអរគ្នាដើម្បីទស្សនានៅឈុតខ្លីៗនៅពេលតួក៏ថតរឿងតកូនអ្នកដុតខ្មោចអញ្ចឹងណាបងប្អូនអរគ្នាហើយក៏អរគុណដល់បងប្អូនខ្លាំងមែនទែនសម្រាប់ការគាំទ្ររឿងតកូនអ្នកដុតខ្មោចកន្លងមកហើយនេះតួធំ តួប៉ុណ្ណាណៃបងប្អូនអរគ្នាហើយឥឡូវនេះគឺក្រុមការងារក៏ដូចជា director ជាមួយនឹងពូត្រូលគាត់កំពុងតែ មើលប្លង់នៅតួសំដែងហើយខ្ញុំថតខ្លីៗដើម្បីឲ្យបងប្អូនទាំងអស់គ្នាទស្សនាអញ្ចឹងណាហើយគឺពេលយប់គឺមិនសូវបានថតច្រើនប្រហែលទេវីដេអូនេះគឺថានិយាយទៅរឿងតកូនអត់ខ្មោចថតឈុតក្រៅឆាកគឺថតបានតិចខ្លាំងមែនទែនបងប្អូនអញ្ចឹងគឺមានតែប៉ុណ្្នឹងបងប្អូនទាំងអស់គ្នាអាចទស្សនាបានហើយបន្តមកទៀតគឺមានប្លង់ប្លង់នេះស្រឡាញ់មែនទែនស្រឡាញ់មុខទៅជើមកអាប្លង់ហ្នឹងបើបងប្អូនបានទស្សនារឿងតកូនអ្នកដុតខ្មោចគឺបានដឹងហើយគឺប្លង់កន្លែងដុតបងប្អូនទាំងអស់គ្នាគឺ តួ3នាក់បានមកដុតនេះមុនដុតបូជាខ្មោចមុនហើយប្លង់បន្ទាប់មកទៀតគឺពួកខ្ញុំបានលេង TikTok មួយលូណាមួយអានុតមួយសេអូនមួយអាទុំយើគឺជុំគ្នាគឺដូចត្រូវគ្នាដល់ហើយបាន3 4នាក់5នាក់ហ្នឹងគឺដូចចាប់ក្តាមដាក់ចង្អេហ្នឹងគឺអាញ៉ៃញ៉ៃពេញហ្នឹងគឺមួយមួយគឺបានជុំគ្នាចេះអូយពីថតអាញ៉ៃញ៉ៃហើយបងប្អូនដល់នេះគឺមើលតិចមើលស្គាល់ដឹងណាគេអត់គឺពូផ្លោកថ្ងៃដំបូងបងប្អូនអរគ្នាដូចជាថ្ងៃដាក់យើងដាក់ប្រើបលូនធំហ៎យើងដើម្បីយកពលឺដល់ពេលហើយអញ្ចឹងនៅចិត្តជើងភ្នំបងប្អូនមានដុកឌឿមានអីច្រើនអឺវាចេញមកមានកន្លងមានអីអញ្ចឹងណាហើយបន្ទាប់មកចាប់ពេញហ្នឹងហើយកន្លែងនេះគឺប្លង់នៅក្រោមផ្ទះហើយវីដេអូនេះគឺអត់មានអីច្រើនហ្មងទេបងប្អូនគឺមានតែតិចតួចថតឲ្យបងប្អូនអរគ្នាមើលហើយក៏ដូចជាទុកអនុស្សាវរីយ៍ជាមួយរឿងតកូនអ្នកដុតខ្មោចជាមួយនឹងក្រុមការងារខ្ញុំទាំងអស់ហើយអរគុណខ្លាំងមែនទែនបាទក្រុមការងារទាំងអស់ដែលបានផលិតរឿងនេះដូចជាវីត្រូលបាទអរគុណជំរាបលា។